អាកាសយានដ្ឋានធំទាំង3នឹងជួយជំរុញសេដ្ឋកិច្ចកម្ពុជាកាន់តែខ្លាំងនៅក្នុងឆ្នាំ2028នៅរយៈពេលជាង20ឆ្នាំមកនេះប្រទេសកម្ពុជាបានទទួលសុខសន្តិភាពពេញលេញក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន ដែលបានដឹកនាំកម្ពុជាទៅកាន់ជោគសម័យដ៏រុងរឿងមួយនៅក្នុងឆ្នាំ2023នេះបន្ទាប់ពីការពង្រីកនិងការកសាងនៅអាកាសយានដ្ឋានថ្មីត្រូវបានដាក់ឲ្យប្រើប្រាស់ដែលជាការជួយជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាឲ្យកើនឡើងថែមមួយកម្រិតទៀតអាកាសយានដ្ឋានទាំងបីនោះមានដូចជាទី1អាកាសយានដ្ឋានខេត្តព្រះសីហនុ អាកាសយានដ្ឋានខេត្តព្រះសីហនុមានលទ្ធភាពតបជាប់ការហោះហើរទៅកាន់ពិភពអឺរ៉ុបនិងតំបន់មជ្ឈិមបូព៌ាបន្ទាប់ពីការពង្រីកផ្លូវរត់សម្រាប់យន្តហោះឆ្នាតធំចោះចតនិងត្រៀមហោះឡើងបានបញ្ចប់ការពីដំណាច់ឆ្នាំ2020កន្លងមកដែលបានបើកឱកាសឲ្យកាន់តែទូលំទូលាយសម្រាប់ទាក់ទាញភ្ញៀវទេសចរនិងអ្នកវិនិយោគទៅកាន់ខេត្តតំបន់មាត់សមុទ្រមួយនេះ ការពង្រីកផ្លូវរត់នៃអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុពីប្រវែង2550ម៉ែត្រទៅ3300ម៉ែត្រនេះនឹងអនុញ្ញាតឲ្យយន្តហោះខ្នាតធំប្រភេទ Airbus A350 ជិតសិបប្រាំពីរអាចហោះហើរនិងចុះចតបានការបញ្ចប់ការពង្រីកផ្លូវរត់នេះគឺស្របគ្នានឹងការកែលម្អកន្លែងទទួលភ្ញៀវគណៈការបំពាក់ភ្លើងឲ្យសញ្ញាយន្តហោះក៏ត្រូវបានបំពាក់ផងដែរ លើពីនេះការធ្វើឲ្យប្រសើរឡើងនៃហេដ្ឋារចនាសម្ព័ន្ធប្រលានយន្តហោះនេះគឺរួចរាល់ដែលអនុញ្ញាតឲ្យប្រលានយន្តហោះខេត្តព្រះសីហនុអាចតបជាប់ទៅកាន់ទិសដៅនានានៃទ្វីបអឺរ៉ុបនិងសហភាពអារ៉ាប់នេះបង្ហាញអំពីការអភិវឌ្ឍនៃតំបន់ឆ្នេររបស់កម្ពុជាផងដែរផ្លូវរត់របស់ប្រលានយន្តហោះនេះនឹងពង្រីករហូតដល់3300ម៉ែត្រ ដែលមានសមត្ថភាពទទួលយន្តហោះចតចំនួន13គ្រឿងនៅក្នុងដំណាក់កាលទី2ដំណាក់កាលដំបូងគឺស្ថិតនៅក្នុងផែនការសម្រាប់ឆ្នាំ2028ដល់ឆ្នាំ2030ទី2អាកាសយានដ្ឋានខេត្តសៀមរាបថ្មីគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិខេត្តសៀមរាបអង្គរនៅតែមានដំណើរការយ៉ាងរលូនទៅមុខ បើទោះបីស្ថិតក្នុងអំឡុងពេលមានវិបត្តិជំងឺរាតត្បាតកូវីដ-19ក៏ដោយ គណៈក្រុមហ៊ុនសាងសង់រំពឹងថានឹងសម្រេចបានប្រមាណ70%គិតត្រឹមដំណាច់ឆ្នាំ2028ខាងមុខនេះយោងតាមប្រពន្ធព័ត៌មានពីគណៈកម្មាធិការតម្រង់ទិសសម្រាប់ការសាងសង់អាកាសយានដ្ឋានអន្តរជាតិខេត្តសៀមរាបអង្គរបានឲ្យដឹងថាការសាងសង់អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គររហូតមកទល់ពេលនេះនៅតែមានដំណើរការវិវត្តទៅមុខគួរឲ្យកត់សម្គាល់ ហើយអាចឈានទៅសម្រេចតាមផែនការបញ្ចប់ការសាងសង់ជាស្ថានពរនិងត្រូវដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ2023សូមបញ្ជាក់ថាអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរថ្មីនេះវិនិយោគដោយក្រុមហ៊ុនអង្គរ International Airport Investment Cambodia Co Ltd អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរថ្មីនេះមានទីតាំងស្ថិតនៅខុំពពែស្រុកសូត្រនិគមខេត្តសៀមរាប ដែលបានចាប់ផ្ដើមសាងសង់តាំងពីថ្ងៃទី15ខែមីនាឆ្នាំ2020នៅលើផ្ទៃដីប្រមាណ700ហិកតាហើយនឹងគ្រោងបញ្ចប់នៅឆ្នាំ2026ដែលមានរយៈពេល36ខែក្រោយពីអ្នកជំនាញបានសិក្សាប្លង់មេរួចរាល់កាលពីឆ្នាំ2016ទី3អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីនឹង ត្រូវរួចរាល់ជាស្ថាពរនៅក្នុងឆ្នាំ2028ខាងមុខនេះដោយក្នុងនោះអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីមានទីតាំងនៅខុំប្រៃស្លែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដែលវិនិយោគក្នុងទឹកប្រាក់ជាង1500លានដុល្លារដោយក្នុងនោះទឹកប្រាក់1600លានដុល្លារជាកម្ចីពីធនាគារបរទេសនិង280លានដុល្លារទៀតជារបស់ក្រុមហ៊ុន OCIC របស់មហាសេដ្ឋីពុងគៀវសានិងមានដើមទុនចុះបញ្ជី120លានដុល្លារ អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីត្រូវបានសាងសង់ឡើងលើផ្ទៃដីទំហំ2600ហិកតាហើយអាកាសយានដ្ឋានអន្តរជាតិមួយនេះអាចនឹងទទួលអ្នកដំណើរបានប្រមាណ13លាននាក់នៅក្នុងឆ្នាំ2028ខណៈដែលឆ្នាំ2030នឹងទទួលបាន30លាននាក់និង50លាននាក់នៅក្នុងឆ្នាំ2050
Sắp ngày này ở các dân than on đã chết nông bình máy trọc bàn sang song bàn 30 phía rồi hời.